សហព័ន្ធខ្មែរកម្ពុជាក្រោមលិខិតចូលរួមរំលែកមរណទុក្ខចំពោះសពលោកវ៉ាងយឿងក្នុងនាមសហព័ន្ធខ្មែរកម្ពុជាក្រោមយើងខ្ញុំសូមចូលរួមរំលែកមរណទុក្ខយ៉ាងក្រៀមក្រំនិងសោកស្ដាយបំផុតចំពោះលោកវ៉ាងយឿងដែលត្រូវជាមន្ត្រីតំណាក់តំណងកិច្ចការបរទេសនៃសហព័ន្ធខ្មែរកម្ពុជាក្រោមនិងជាទីប្រឹក្សាគណៈកម្មការយុវជននៃសហព័ន្ធខ្មែរកម្ពុជាក្រោមបានទទួលមរណភាពកាលពីថ្ងៃអាទិត្យទី3ខែវិច្ឆិកាឆ្នាំ2019ក្នុងជនមីយុ57ឆ្នាំដោយរោគគាពាតនៅទីក្រុងដាឡាស់រដ្ឋតិចសាសសហរដ្ឋអាមេរិកលោកវ៉ាងយឿងកើតនៅថ្ងៃទី10ខែមីនាឆ្នាំ1962នៅភូមិជ្រោយទុំកណ្ដាលស្រុកបាយឆៅខេត្តក្លៀងទឹកដីកម្ពុជាក្រោមមរណភាពរបស់លោកវ៉ាងយឿងបានធ្វើឲ្យខ្ញុំបាទយើងខ្ញុំជាថ្នាក់ដឹកនាំសមាជិកសមាជិកានៃសហព័ន្ធខ្មែរកម្ពុជាក្រោមនៅជុំវិញពិភពលោកមានសេចក្តីរន្ធត់ក្រៀមក្រំសោកស្ដាយអាឡោះអាល័យជាប៉ុនពេកចំពោះការបាត់បង់នៅបញ្ញវន្តអ្នកតស៊ូយ៉ាងសកម្មជាមួយនឹងសហព័ន្ធខ្មែរកម្ពុជាក្រោមលើឆាកអន្តរជាតិដើម្បីទាមទារសិទ្ធិសម្រេចវាសនាខ្លួនដោយខ្លួនឯងតាំងនាមខ្ញុំបាទផ្ទាល់នឹងសហព័ន្ធខ្មែរកម្ពុជាក្រោមយើងខ្ញុំសូមបួងសួងឲ្យលោកវ៉ាងយឿងបានទៅកាន់សុគតិភពកំបីគ្លៀងគ្រៀតឡើយសូមអ្នកស្រីភារយានិងកូនកូនព្រមទាំងសាច់ញាតិនៃសពទទួលនូវការគោរពស្រឡាញ់រាប់អានដ៏ស្មោះអំពីខ្ញុំបាទយើងខ្ញុំព័ត៌មានស្ដីពីការរៀបចំកម្មវិធីបុណ្យសពសូមតាក់ទងព្រះដេចព្រគុណសឹងយើងរតនាលេខទូរស័ព្ទ408 550 5060អ៊ីមែលរតនា1949@gmail.com សហរដ្ឋអាមេរិកថ្ងៃទី3ខែវិច្ឆិកាឆ្នាំ2019ប្រាក់សេរីវុឌ្ឍប្រធានប្រតិបត្តិនៃសហព័ន្ធខ្មែរកម្ពុជាក្រោម